្នុងប្រវត្តិសាស្ត្រទឹកដីអង្គរនេះយើងបានចងចាំនឹងកត់ត្រាទុកពីសម័យកាលបារាំងបានដាក់នឹមអាណានិគមអស់រយៈពេលជាង90ឆ្នាំគឺចាប់តាំងពីឆ្នាំ1863ដល់ខែវិច្ឆិកាឆ្នាំ1953ប្រជារាស្ត្រកម្ពុជាទាំងមូលចងចាំជានិច្ចនៅព្រះរាជសកម្មភាពប្រកបដោយមហាវីរភាពរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុជាព្រះបិតាឯករាជ្យជាតិដ៏ឆ្នាំបំផុតព្រះអង្គបានបំពេញព្រះរាជបូជនីយកិច្ចដ៏ឧត្តុង្គឧត្តមធ្វើការទាមទារបាននូវឯករាជ្យទាំងស្រុងពីបារាំងនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953កម្ពុជាបន្តពីដណ្ដើមបានឯករាជ្យទាំងស្រុងពីសាធារណរដ្ឋបារាំងក្នុងរយៈពេលដ៏ខ្លីកម្ពុជាបានកសាងសង្គមជាតិមួយដ៏រុងរឿងជាកោះសន្តិភាពនោះគឺសម័យសង្គមរាស្ត្រនិយមដែលត្រូវបានបង្កើតឡើងក្រោមស្នាព្រះហស្តផ្ទាល់របស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋកម្ពុជានៅតាមទសវត្សរ៍ឆ្នាំ60បន្ទាប់ពីព្រះអង្គបានចុះចេញពីរាជបល្ល័ង្កនិងបានលើករាជសម្បត្តិថ្វាយទៅព្រះបិតាព្រះករុណាព្រះបាទសម្តេចនរោត្តមសុរាម្រិតមានការកត់ត្រាដោយអ្នកប្រវត្តិសាស្ត្រនិងកាសែតធំៗក្នុងលោកអំពីសង្គមរាស្ត្រនិយមពីចន្លោះឆ្នាំ1960ដល់ឆ្នាំ1970ដែលបានវាយតម្លៃថាកម្ពុជាជាគុជនៅអាស៊ីប្រកបដោយភាពសម្បូររុងរឿងនិងរីកចម្រើនលើគ្រប់វិស័យតាំងពីទីក្រុងរហូតដល់ទីជនបទក្នុងនោះមានវិស័យសេដ្ឋកិច្ចសង្គមវិស័យកសិកម្មរាជរដ្ឋាភិបាលសម័យសង្គមរាស្ត្រនិយមបានធ្វើការពង្រីកផ្ទៃដីដាំដុះដោយអនុវត្តគោលនយោបាយកសិកម្មមួយមានសក្តានុពលតាមប្រពលវប្បកម្មការជ្រើសរើសពូជការប្រើប្រាស់ជីការប្រើប្រាស់គ្រឿងយន្តកសិកម្មនិងនយោបាយទឹកជាដើមវិស័យវប្បធម៌សង្គមរាស្ត្រនិយមបានយកចិត្តទុកដាក់លើវិស័យសិក្សាធិការជាតិដោយបានធ្វើការបណ្ដុះបណ្ដាលជួរគ្រូបង្រៀនកសាងសាលារៀនចាប់តាំងពីបឋមសិក្សាដល់សាកលវិទ្យាល័យនៅក្នុងឆ្នាំ1960សង្គមរាស្ត្រនិយមបានបង្កើតសាកលវិទ្យាល័យភូមិភ្នំពេញមហាវិទ្យាល័យនីតិសាស្ត្រមហាវិទ្យាល័យពាណិជ្ជសាស្ត្រមហាវិទ្យាល័យវិទ្យាសាស្ត្រនិងបានបញ្ជូននិស្សិតខ្មែរឲ្យទៅបន្តការសិក្សានៅបរទេសជាពិសេសនៅប្រទេសបារាំងលើវិស័យកីឡាសង្គមរាស្ត្រនិយមបានលើកស្ទួយវិស័យកីឡាមានសន្ទុះរីកចម្រើនយ៉ាងខ្លាំងដោយបណ្ដុះបណ្ដាលកីឡាករគ្រប់ខេត្តក្រុងដូចជានៅឆ្នាំ1964សង្គមរាស្ត្រនិយមបានកសាងពហុកីឡដ្ឋានជាតិអូឡាំពិកដែលអាចទទួលទស្សនិកជនបានចំនួន 50,000 នាក់លើវិស័យសាសនាព្រះករុណាព្រះមហាវីរក្សត្រព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុក្នុងវិស័យសង្គមរាស្ត្រនិយមអង្គសម្តេចឪបានបង្កើតពុទ្ធិកបឋមសិក្សារហូតដល់ពុទ្ធិកមហាវិទ្យាល័យចំពោះវិស័យសង្គមកិច្ចសង្គមរាស្ត្រនិយមយកចិត្តទុកដាក់ទៅលើសុខុមាលភាពនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដោយចាត់ឲ្យមានការកសាងមន្ទីរពេទ្យមណ្ឌលសុខភាពនិងឱសថស្ថានជាដើមការអភិវឌ្ឍជនបទបានប្រព្រឹត្តទៅយ៉ាងសស្រោបសស្រាំដូចជាការរក្សាអនាម័យតាមលំនៅឋានជីកអនុទឹកស្រះទឹកសង់ផ្ទះជូនប្រជារាស្ត្រក្រីក្រជាដើមវិស័យគមនាគមន៍សង្គមរាស្ត្រនិយមបានកសាងកំពង់ផែទឹកសាបកំពង់ផែទឹកប្រៃផ្លូវជាតិស្ពានអាកាសយានដ្ឋាននិងផ្លូវដីជាដើមវិស័យពាណិជ្ជកម្មនិងឧស្សាហកម្មសង្គមរាស្ត្រនិយមបានបង្កើតរោងចក្រជាច្រើនកន្លែងមាននៅតាមបណ្ដាខេត្តក្រុងមួយចំនួនក្នុងទូទាំងប្រទេសនិងមានក្រុមហ៊ុនបរទេសធំៗមកបណ្ដាក់ទុននៅកម្ពុជាផងដែរនៅលើឆាកអន្តរជាតិកិត្តិនាមព្រះវររាជរាជបិតាជាតិខ្មែរព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុមានភាពល្បីរន្ទឺសុសសាយពាសពេញពិភពលោកជាពិសេសតាមរយៈការទាមទារឯករាជ្យពីបារាំងនៅក្នុងឆ្នាំ1953និងព្រះរាជបេសកកម្មរបស់ព្រះអង្គដើម្បីជាពិរុភូមិនិងប្រជារាស្ត្ររបស់ព្រះអង្គជាច្រើនទៀតក្នុងឆ្នាំ1962ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុបានដាក់ពាក្យប្តឹងចំពោះប្រទេសថៃទៅតុលាការអន្តរជាតិទីក្រុងឡាអេអំពីករណីប្រាសាទព្រះវិហារប្រទេសកម្ពុជាបានឈ្នះក្នុងរឿងក្តីនេះនៅលើឆាកអន្តរជាតិនេះផងដែរព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុបានប្រកាសចេញថាប្រទេសកម្ពុជាជាប្រទេសប្រកាន់យកនយោបាយអព្យាក្រឹតមិនចូលបក្សសម្ព័ន្ធនៅក្នុងសម័យសង្គមរាស្ត្រនិយមនាឆ្នាំ1950នយោ
បាយអាព្យាក្រឹតនៃកម្ពុជាបានធ្វើឲ្យកិត្យានុភាពកម្ពុជាល្បីល្បីរំលឹកសរសៃលើឆាកអន្តរជាតិនិងបានធ្វើឲ្យប្រជាជាតិកម្ពុជាក្នុងក្នុងសុខសន្តិភាពរយៈពេល15ឆ្នាំក្នុងពេលដែលប្រទេសជាតិខាងកំពុងតែឆាបឆេះក្នុងភ្លើងសង្គ្រាមនៅក្នុងឆ្នាំ1955ប្រទេសកម្ពុជាបានចូលជាសមាជិកអង្គការសហប្រជាជាតិដែលនៅទីនោះកម្ពុជាបានប្រកាសអំពីការខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងការដើរលើមាគ៌ានយោបាយអព្យាក្រឹត្យ